ស្រីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel Cake មនីអនឡាញទីដែរអូខេនឹងឲ្យសូមស្វាគមន៍សាជាថ្មីជាមួយនឹង Channel Cake មនីអនឡាញនឹងឲ្យខានចេញវីដេអូ2ថ្ងៃឯងសម្រាប់បងប្អូនទាំងគ្នាអត់បានទស្សនាទីដែរអូខេថ្ងៃនេះខ្ញុំបានចេញវីដេអូទីដែរនឹងឲ្យក៏សូមអធិស្ឋានសម្រាប់ការខកខាននៃការចេញវីដេអូផងដែរនឹងឲ្យអូខេថ្ងៃនេះក៏ខ្ញុំមានវីដេអូល្អមួយទៀតដែរដែលចង់ចែកមេលេចបងប្អូនទាំងគ្នាដើម្បីធ្វើការរកលុយជាមួយនឹងកម្មវិធីថ្មីអូខេគឺងាយស្រួលហើយក៏ឆាប់រកលុយបានលឿនជាមួយនឹងកម្មវិធីមួយនឹងដែរអូខេហ្នឹងហើយគឺជាកម្មវិធីនេះខ្ញុំចង់ចែកមេលេចបងប្អូនទាំងគ្នាអូខេបងប្អូនអាចធ្វើការដំឡើងនៅក្នុង Play Store របស់យើងបានហ្នឹងហើយគឺលុយគឺចាប់ពី1ដុល្លាររហូតដល់20ដុល្លារយើងអាចដកបានចង់និយាយថា1ដុល្លារក៏យើងដកបាន20ដុល្លារក៏យើងដកបាននិយាយទៅពី1ដុល្លាររហូតដល់20ដុល្លារហ្នឹងហើយនៃការដកលុយអូខេអញ្ចឹងបើចង់នឹងទាំងអស់គ្នាតោះចូលទៅទស្សនាអស់គ្នាដើម្បីចេះចង់និយាយថាចេះលេងជាមួយនឹងហ្គេមមួយហ្នឹងអូខេតោះឥឡូវចូលទៅក្នុង Play Store ដើម្បីដំឡើងជាមួយនឹងកម្មវិធីហ្នឹងអូខេអូខេតោះឥឡូវចូលតែម្ដងទៅអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការ search នៅក្នុង Play Store បានហើយមួយទៀតចុច link នៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ឲ្យបងប្អូនចុចទៅគឺបងប្អូនទាំងគ្នាចូលមកកាន់ Play Store នឹងតែម្ដងគឺមិនបាច់ចាំអីណាចូលមក search អីបានទេអូខេគឺកម្មវិធីមួយនេះគឺយើងអត់ត្រូវការដាក់លេខកូដទេហ្នឹងហើយគឺគេអត់មានលេខកូដឲ្យបងប្អូនទាំងគ្នាដាក់ទេអូខេហើយនៃការលេងគឺនេះបងប្អូនទាំងគ្នាហើយជាមួយនឹងលុយសម្រាប់នេះគឺយើងសន្សំកាក់មួយនេះបងប្អូនទាំងគ្នាតែមុននឹងសន្សំកាក់យើងត្រូវសន្សំនេះរូបនេះដើម្បីបានច្រើនហើយបានអាចដូរចេញជាកាក់វិញព្រោះកាក់ហ្នឹងកាក់ថ្លៃបងប្អូនទាំងគ្នានេះឃើញគេដាក់នៅខាងក្រោមនេះបងប្អូនទាំងគ្នាចឹងយើងត្រូវការ500កាក់ហ្នឹងយើងត្រូវចំណាយរូបមួយនេះអស់75,000បងប្អូនទាំងគ្នាអញ្ចឹងបើយើងចង់បាន1000កាក់យើងអស់មួយនិយាយទៅ175,000អូខេគឺយើងអស់ប៉ុណ្ណឹងអូខេគ្រាន់ការបង្ហាញរបស់ខ្ញុំគឺតែប៉ុណ្ណឹងទេហើយតោះឥឡូវយើងនឹងចូលទៅក្នុងកម្មវិធីមួយនឹងទាំងអស់គ្នាហើយមុននឹងចូលសម្រាប់សមាជិកថ្មីដែលអត់ទាន់បានជួយចុច Subscribe complete ជួយចុចម្នាក់មួយផងហើយ complete ជួយចុច Like ហើយបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេតោះឥឡូវចូលតែម្ដងទៅអូខេមុននឹងចូលទៅដល់ក្នុងកម្មវិធីហ្នឹងគឺបងប្អូនទាំងគ្នានេះឃើញពាក្យមួយហើយអូខេយើងចុចពាក្យ Like នេះព័ត៌ទីជែកនេះអូខេយើងអូសនេះទៅពីក៏យើងចុចសញ្ញាព្រួយនៅកន្លែងនេះអូខេចុចតទៅអស់នេះគឺវាលោតពាក្យកន្លែងនេះគឺខៀវហ្នឹងយើងចុចពាក្យកន្លែងហ្នឹងទៅអូខេឥឡូវចាំតិចទៅអូខេហើយកន្លែងនេះគឺបងប្អូនទាំងគ្នាអាចធ្វើការដាក់កន្លែងនេះអូខេឥឡូវចាំតិចអូខេគឺបងប្អូនទាំងគ្នាត្រូវចុចនៅខាងក្រោមអត់មានចុចពាក្យកន្លែងខាងលើនេះទេចុចពាក្យខាងក្រោមនៅមាននៅខាងក្រោមនេះគឺវាដល់តម្រងមួយនេះហើយអញ្ចឹងបងប្អូនទាំងគ្នាត្រូវដាក់ជាមួយនឹងខាងលើគឺ Gmail អូខេ Gmail របស់បងប្អូនទាំងគ្នាហើយទី2គឺឈ្មោះចង់និយាយថាឈ្មោះរបស់យើងតកោ
ហើយទី3គឺឈ្មោះហើយចុចគ្រីសកន្លែងនេះហើយចុចពាក្យកន្លែងនេះជាការស្រេចអូខេឥឡូវខ្ញុំសូមធ្វើការបំពេញអូខេអញ្ចឹងកន្លែងនេះខ្ញុំអត់សូមបង្ហាញទេខ្ញុំបានប្រាប់បងប្អូនអ្នកនេះហើយទី1គឺ Gmail ទី2គឺតកោទី3គឺឈ្មោះហើយគ្រីសនៅកន្លោនេះមួយហើយចុចពាក្យខាងក្រោមអូខេឥឡូវយើងទៅមុខទៀតហើយហ្នឹងហើយយើងរងចាំតិចទៅហើយយើងចុចពាក្យនេះមួយទៀតអូខេហើយជាការស្រាច់ហើយហើយនេះយើងអត់មានទេយើងចុចពាក្យខាងក្រោមនេះក្រហមក្រហមនេះឥឡូវនេះពាក្យអូខេមកបងប្អូនទាំងគ្នាអូខេឥឡូវយើងបានមកដល់តម្រងលេងជាមួយនឹងកម្មវិធីមួយហ្នឹងហើយអូខេគឺនៃការលេងគឺងាយស្រួលមែនទែនបងប្អូនទាំងគ្នាអូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែងរូបកដោរបស់យើងនេះអាលោតលោតនេះអូខេចុចកន្លែងហ្នឹងដើម្បីរក point អូខេរកនេះចំនួននេះអារូបមួយនេះអូខេយើងរកចំនួនមួយហ្នឹងឯងដើម្បីដោជាមួយនឹងកាក់នេះអូខេគឺកាក់របស់គេគឺថ្លៃហើយគឺបងប្អូនទាំងគ្នាគាត់ធ្វើការមើលការឃោសនារបស់គេគាត់ចុចនៅកន្លែងរូប QQ នេះទៅគឺបងប្អូនទាំងគ្នាអាចធ្វើការមើលការឃោសនាគេបានណាអូខេរងចាំតិចទៅគឺវាពងតដាអញ្ចឹងយើងចាំរហូតដល់15វិនាទីគឺយើងនឹងអាចធ្វើការថយចេញវិញបានហើយអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងជាមួយនឹងកម្មវិធីហ្នឹងអញ្ចឹងខ្ញុំប្រាប់ពីរបៀបរក point ដែលងាយងាយជាមួយនឹងកម្មវិធីហ្នឹងដែលអាចធ្វើការបានច្រើនអញ្ចឹងណាអូខេនៃការមើលគឺយើងនឹងទទួលបាននេះគឺពីនេះអូខេគឺយើងមិនដឹងថាហៅស្អីគេទេអញ្ចឹងនៃការមើលគឺយើងមើលបានតែម្ដងទេបងប្អូនទាំងគ្នារយៈពេល4 5ចង់និយាយថា5នាទីបានយើងអាចធ្វើការមើលបានម្ដងទៀតអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការនេះចុចកន្លែងរូបប្រវល់ហ្នឹងទៅអូខេអញ្ចឹងរូបប្រវល់ហ្នឹងក៏យើងអាចធ្វើការប្រវល់បានដែរបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការនេះបើសិនជាបងប្អូនទាំងគ្នាមានចំនួនរូបកន្លែងនេះអាចដោះដូរគ្នាទៅគឺយើងអាចប្រវល់បានហើយអញ្ចឹងវាមាននៅក្នុងហ្នឹងបើយើងអាចបាន100នេះឬក៏50នេះក៏វាល្អដែរតែបើបងប្អូនអត់មានទេគឺខ្ញុំប្រាប់បងប្អូនអ្នកនាងឲ្យរក free រក free ជាមួយនឹងការមើលពាណិជ្ជកម្មឬក៏ការមើលការឃោសនារបស់គេបងប្អូនអ្នកនាងហ្នឹងហើយបងប្អូនអ្នកនាងក៏ចុចនៅខាងនឹងមកអូខេចាំតិចទៅគឺនឹងពាណិជ្ជកម្មវានឹងលោតមកហើយអូខេឥឡូវចុចម្ដងទៀតទៅអូខេគឺកន្លែងនេះសូមអធិស្ឋានផងបងប្អូនអ្នកនាងដោយសារតែយើងអត់មានគ្រប់ជាមួយនឹងនេះ10ហ្នឹងអូខេគឺយើងមានតែ2ទេគឺយើងរងចាំរហូតដល់យើងបាន10ទៅចាំយើងធ្វើការប្រវល់ឡើងនឹងបានអូខេហ្នឹងហើយគឺមិញគឺខ្ញុំច្រឡំដោយសារតែកន្លែងនេះតើតើមាន10បានគេឲ្យ add ពាណិជ្ជកម្មយើងបានន័យថាយើងមើលពាណិជ្ជកម្មបានអូខេតើឥឡូវខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាទៅរកកន្លែងថ្មីទៀតអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែងនេះបានអូខេបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែង play នេះអូខេជាងចុចកន្លែង play ហ្នឹងទៅចុចកន្លែង play ហ្នឹងគឺបងប្អូនអ្នកនេះចុច play ទៀតអូខេឥឡូវយើងចុចនេះគឺ Q ហ្នឹងហើយកន្លែងនេះកន្លែងយើងបូកលេខអូខេយើងបូកមកគឺយើងបូកឲ្យលឿនយើងបូកមកអូខេបើយើងបូកអត់តាន់គឺយើងបានតែប៉ុណ្ណឹងទេបើស្អើយើងបូកតាន់គឺយើងនឹងទទួលបាន point ហ្នឹងអូខេតែដោយសារខ្ញុំឡែប្រាប់បងប្អូនអ្នកនាងអញ្ចឹងគឺខ្ញុំបោកអត់តាន់នេះអូខេឥឡូវខ្ញុំធ្វើការបោកហើយ
ច្រឡំបងប្អូនទាំងគ្នាចុចលឿនពេកភ្លេចអូខេអូខេនិយាយទៅបងប្អូនទាំងគ្នាធ្វើការបុកលេខដកដកលេខនឹងឲ្យលឿនទៅអូខេគឺចង់និយាយថានេះទីវាលឿនមែនតើអូច្រឡំបងប្អូនទាំងគ្នាអូខេគឺខ្ញុំគិតតែច្រឡំនេះចុចលឿនពេកអូខេគឺខ្ញុំធ្វើការលេងប៉ុណ្ណឹងអូខេឥឡូវខ្ញុំសូមធ្វើការថយមួយទៀតសិនអូខេចាំបងប្អូនអរគុណគិតលេខលហាគឺបងប្អូនអរគុណអាចធ្វើការគិតលេខនឹងទៅគឺខ្ញុំអត់អត់សូវលះហារឿងគិតលេខនឹងទេអូខេណាយក៏សួរអធិស្ឋានផងក៏ខ្ញុំប្រាប់ពីរបៀបគិតលេខដកបោកនឹងទេបងប្អូនអ្នកនេះក៏ធ្វើការគិតចឹងទៅហ្នឹងហើយធ្វើការគិតចឹងទៅហើយកន្លែងនេះគិតធ្វើម៉េចឲ្យលឿនព្រោះនីតិវាដើរលឿនចឹងហើយបើសិនយើងគិតរឿងយូរគឺនីតិចាញ់គេចឹងទៅអូខេហើយនេះខ្ញុំប្រាប់ពីរបៀបលេងទៀតយកជាមួយនឹងនេះអូខេឥឡូវយើងធ្វើការរងចាំតិចទៅអូខេនេះគឺយើងលេងនេះបងប្អូនអ្នកនេះលេងមិនកុំអោយប៉ះជាមួយនឹងរូបនេះអូខេអូខេតែយើងប៉ះមួយរូបក្រហមស្រួយៗហ្នឹងងាប់ហើយអូខេយើងទាញហេទៅពេលយើងប៉ះវាមួយអូខេគឺស្លាប់បាត់ទៀតហើយគឺបាក់លេងអូខេបងប្អូនអ្នកនេះអាចធ្វើការលេងទៅលេងដើម្បីយកនេះបើយើងឃើញរុកកនោះគឺយើងអាចធ្វើការលេងបានអូខេអូអូខេណាខ្ញុំលេងម្ដងទៀតសិននេះយើងប៉ះរុកកមិញគឺយើងទទួលបានផយតាមហ្នឹងហើយអូខេអូខេបងប្អូនអ្នកនេះអាចមានជម្រើសលេងហ្គេមនៅក្នុងនេះបានច្រើនហ្នឹងហើយគឺហ្គេមនៅក្នុងហ្នឹងគឺមានច្រើនបងប្អូនអ្នកនេះហ្នឹងហើយគឺបងប្អូនអ្នកនាងអាចធ្វើការលេងបានឥឡូវខ្ញុំនេះយើងបាញ់មិនបាញ់ពណ៌វាអូខេយកបាញ់ឲ្យត្រូវពណ៌របស់វាបងប្អូនអ្នកនាងហើយយើងបាញ់ឲ្យត្រូវពណ៌វាទេគឺយើងអត់ឈ្នះហើយអូខេឥឡូវខ្ញុំធ្វើការបាញ់ដងទៀតយើងចុច2ដងបងប្អូនអ្នកនាងបើសិនពណ៌យើងមកហើយចុចឲ្យត្រូវយើងទៅអូខេឥឡូវយើងចុចអូខេ B បងប្អូនទាំងគ្នាអូខេគឺលេងនេះឆាប់បានច្រើនបងប្អូនទាំងគ្នានេះគឺយើងលេងបើត្រូវមកពណ៌យើងបានចង់និយាយថាបានមកបន្ទូអូខេជិះមើលអឺលឿនពេកបងប្អូនអ្នកនេះចុចសំខាន់ចុចតែ2ដងបើឃើញពណ៌របស់យើងចុច2ដងឲ្យលឿនអូខេអូយបងប្អូនអ្នកនេះឥឡូវខ្ញុំទទួលបាន20គេលឿននេះហ្នឹងហើយយើងអាចធ្វើការលេងហ្នឹងទៅ
បានលឿនអូខេសាមញ្ញអតិចនេះក៏ដល់បងប្អូនទាំងគ្នាហ្នឹងហើយគ្រាន់ប្រាប់ពីរបៀបលេងអញ្ចឹងអូខេគឺបងប្អូនអរគ្នាអាចធ្វើការលោតអញ្ចឹងទៅលោតយកបន្ទុកអូខេគឺយើងលោតយើងប្រយ័ត្ននេះហ្នឹងគឺមានហ្គេមនៅក្នុងនឹងច្រើនបងប្អូនទាំងគ្នាអូខេគឺយើងអាចធ្វើការលេងនឹងហ្នឹងទៅអូខេខ្ញុំប្រាប់តែប៉ុណ្្នឹងទេហើយខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាអាកន្លែងទៅធ្វើការឆេងលុយជាមួយនឹងកម្មវិធីហ្នឹងគឺយើងធ្វើការចុចលេខដុល្លារនេះមកអូខេបងប្អូនទាំងគ្នាចុចលើនេះខាងលើគេនឹងមកគឺនេះឃើញហ៎ហេតុអីបានខ្ញុំថាចំនួនលុយថ្លៃបើសិនជាយើងនេះសន្សំឡៃនេះបានអូខេសន្សំឡៃនឹងបានដោចេញជាកាក់នេះហ្នឹងហើយគឺតែ100កាក់ទេគឺយើងទទួលបាន1ដុល្លារ300កាក់ស្មើនឹង3ដុល្លារអូខេបើសិនជា2000កាក់យើងនឹងទទួលបាន20ដុល្លារពីកម្មវិធីហ្នឹងបើសិនជាយើងដោឡៃនេះឡៃខ្ញុំធ្វើការថយតិចនេះយើងធ្វើការចុចលើនឹងមកនេះដូចខ្ញុំបញ្ជាក់ប្រាប់តវងអញ្ចឹងគឺចំនួន7000 75000បងប្អូនទាំងគ្នាអធិស្ឋាននេះចំនួននេះ75000យើងទទួលបាន500កាក់បងប្អូនទាំងគ្នាអញ្ចឹង500កាក់បើយើងគិតវាស្មើនឹងថានឹង5ដុល្លារដែរបងប្អូនទាំងគ្នា75000ស្មើនឹង5ដុល្លារអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហ្នឹងហើយ75000គឺយើងស្មើបាន5ដុល្លារគឺយើងគិតតាមហ្នឹងទៅព្រោះយើងនេះគិតចំនួនកាក់ទៅក្នុងហ្នឹងអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ជាមួយនឹងកម្មវិធីមួយហ្នឹងពីរបៀបលេខអូខេអូខេឥឡូវខ្ញុំមកប្រាប់ពីកន្លែងបងវល់យក point នៃនេះគឺយើងចំណាយកន្លែងនេះខ្ញុំថា10នេះមិញអូខេឥឡូវខ្ញុំនៅសល់តែ14ទេខ្ញុំចំណាយអស់10យើងចុចលេខនេះទៅបានគេឲ្យយើងចុចព្រួយហើយនេះយើងចំណាយអស់10គឺយើងធ្វើការចុចបានចាំមើលសិនមិនដឹងបានម្ដងឬក៏បានប្រហែលដងទេថាយើងធ្វើការចុចសិនហ្នឹងហើយឥឡូវខ្ញុំកំពុងតែបងវល់ហើយអូខេខ្ញុំបាន10មកវិញបងប្អូនទាំងគ្នាតើយើងចំណាយ10ទៀតអូខេយើងចុចលឿនហ្នឹងបងប្អូនទាំងគ្នាអូខេអូខេពេលយើងចំណាយ10ទៀតគឺវាបវល់ឲ្យយើងទៀតហើយហ្នឹងហើយយើងធ្វើការផ្សងសំណាងបងប្អូនទាំងគ្នាគឺយើងអត់ដឹងទេអូខេយើងខាត5ហើយអូខេខ្ញុំប្រាប់តែប៉ុណ្្នឹងទេពីរបៀបលេងនៃការកាក់ជាមួយនឹងកម្មវិធីហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ឆ្ងល់អីណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងហើយគឺខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាតែម្ដងអូខេបើសិនជាបងប្អូនទាំងគ្នានៅមានចម្ងល់អូខេហ្នឹងហើយបើសិននៅក្នុងវីដេអូមួយនេះមានកំហុសខុសឆ្គងអីណាជាស្រ័យពីបងប្អូនទាំងគ្នាផងហើយបើសិនជាមានសមាជិកថ្មីដែលក៏អត់តាមជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចណាមួយផងហើយកុំភ្លេចជួយចុចបើកសញ្ញាក្តឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីទៀត Like a hell cut.